បាទសូមគោរពនឹងជម្រាបសួរប្រិយមិត្តអរលោកលោកស្រីនាងកញ្ញាជាទីគោរពនឹងជាទីមេត្រីស្វាគមន៍មកកាន់ការផ្សាយផ្ទាល់សម្រាប់ match ទី2នៃមហាព្រឹត្តិការណ៍បាល់ទាត់ Against Snow Volleyball The Challenge 2025សម្រាប់នៅក្នុងថ្ងៃពុធទី28ខែឧសភាឆ្នាំ2025បាទការប្រកួតដ៏ជូរចិត្តនៅក្នុង match ទី2នេះបាទថាតាយេសាប៉ុណ្ណារំចាំទាំងអស់គ្នាអរគុណចំពោះម្ចាស់ក្នុងនៅក្នុងមហាព្រឹត្តិការណ៍ដ៏ពិសេសនេះអរគុណទៅដល់ Srabi Games Snow Srabi Games ទៅពិសាប្រសិទ្ធ Games ភេសជ្ជៈកម្លាំងប៊ូស្រងភេសជ្ជៈ Idol ទៅតែកំពុង Fresh សូមរីករាយទស្សនាដូចតទៅ បាទកីឡាករកំពុងតែហាត់សមត្រីប្រកួតនៅសិទ្ធិទី1ចាប់ផ្ដើមបាទដោយសារល្ងាចនេះគឺក្នុងការប្រកួតមិត្តភាពទេសចររវាងក្រុមក្លឹបបាល់ទាត់អាស៊ានអូស្តាត្រូវជួបជាមួយនឹងក្លឹបបាល់ទាត់ដែលមកពីលីកកំពូលអង់គ្លេស English Premier League គឺក្លឹបបីសាច់ក្រហម Manchester United បាទធ្វើឡើងនៅប្រទេសម៉ាឡេស៊ីនៅល្ងាចនេះម៉ោង7:45នាទីយប់ម៉ោងនៅកម្ពុជាបាទកុំភ្លេចរំចាំតាមដានទេសនានិងផ្ដល់កម្លាំងចិត្តឲ្យអ្នកគ្រប់គ្រងនិងរំចាំមើលទស្សនាទាំងអស់គ្នាបាទជូនដល់ផ្ដល់កម្លាំងចិត្តដល់កីឡាកររបស់កម្ពុជាទៅដូចជាកីឡាករនៅអាស៊ីអាគ្នេយ៍បាទគ្រប់គ្រងទៅដល់ Man U ទាំងអស់គ្នាដើម្បីទស្សនានៅទឹកដីការប្រកួតអឺមិត្តភាពទេសចរតែម្ដងរវាងអាស៊ានអូស្តានិង Manchester United ផងផងដែរបាទ។